បាទថ្ងៃនេះសូមធ្វើវីដេអូមួយដែលតាក់ទងជាមួយនឹងកូនទូខ្ញោះកូនមនកូនទាជាដោយសារតែប៉ុន្មានថ្ងៃនេះវាដាច់ភ្លើងខ្លាំងដាច់ភ្លើងដល់7 8ម៉ោងតាមពិតថ្ងៃនេះត្រូវញាស់បានចំនួន19គ្រាប់ប៉ុន្តែដូចដែលយើងឃើញស្រាប់ហើយនេះនៅពេលដែលវាដាច់ភ្លើងថ្ងៃនេះវាត្រូវចោះចេញប៉ុន្តែដោយសារតែដាច់ភ្លើងទៅវាងាប់អស់ចានេះគឺខ្ញុំចោះបង្ហាញមើលតើវាងាប់បាត់ហើយកាលវាព្រឹកមិញឆ្លោះមើលវានៅទាំងអស់តែឥឡូវវាងាប់អស់ហើយស ਾਲ តែប្រហែលគ្រាប់វាងាប់អស់ព្រឹកមិញនៅរស់ទាំងអស់តែដល់ពេលដាច់ភ្លើងពេញមួយថ្ងៃទៅងាប់អស់ចោះបាន4ប៉ុន្តែ4ហ្នឹងមិនសង្ឃឹមទៅរស់ទេហើយងាប់អស់ទៀតហើយនេះដោយសារដាច់ភ្លើងទៅមកវិញអមួយនេះក៏ពងចេញតែវត្តចោះតាមវាម្សិលមិញប៉ុន្តែដោយសារកម្ដៅវាគ្រប់គ្រាន់ទៅវាចេញអត់រួចហើយបើសិនតែដាច់ភ្លើងជុំនេះទៀតគឺមិនសង្ឃឹមរស់ហើយងាប់ហើយ